អធិការរងខណ្ឌចម្ការមូនដែលប្រើហិង្សាលើប្រជាពលរដ្ឋស្លូតត្រង់ពេលនេះត្រូវបានបញ្ជូនទៅតុលាការហើយកម្លាំងនគរបាលកំរិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនីររសៀតថ្ងៃទី16ខែសីហាឆ្នាំ2023បានបញ្ជូនខ្លួនលោកវរៈសនីតុហួតគុងអធិការរងខណ្ឌចម្ការមូនទៅទូព៉ានការជំនុំកោសលវិច្ឆ័យទៅអាយកការអមសាលាដំបូងរាជធានីភ្នំពេញដើម្បីចាត់ការតាមនីតិវិធី ក្រៅប្រព ৃত্ত សកម្មភាពអំពើហឹងសាលើបុរៈម្នាក់សូមបញ្ជាក់ផងដែរថានៅវិលៀមម៉ောင်ជៀងមួយយប់រំលងអាត្រីតឈានចូលថ្ងៃទី14ខែសីហាឆ្នាំ2023នៅចំណុចផ្លូវប umbai 4លើផ្លូវ484កែងនឹងផ្លូវ99ស្ថិតនៅក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញមានករណីបុរៈម្នាក់បើកយានយន្តប្រុសពាក់ស្លាកលេខភ្នំពេញ BBW 5390ទៅបុកខឿនផ្ទះប្រជាពលរដ្ឋបណ្ដាលឲ្យខូចខាត បន្ទាប់ពីកើតហេតុបរិសុទ្ធម្នាក់ទៀតជិះម៉ូតូម៉ាក PCX ជីអត្តិការងនគរបាលខណ្ឌចំការមនបានមកឃាត់រົດយន្តហើយប្រៅពីាកសម្ដីមិនសមរម្យរហូតដល់ប្រៅអំពើហឹង្សាវាយម្ចាស់រົດយន្តឲ្យស្លាប់នៅនឹងកន្លែងកើតហេតុភ្លាមៗក៏មានការបង្ហោះវីដេអូនៃការប្រៅអំពើហឹង្សាទៅលើបណ្ដាញសង្គមបង្កឲ្យមានការភ្ញាក់ផ្អើលដល់ថ្នាក់ដឹកនាំកំពូលនៃស្ថាប័ននគរបាលជាតិនិងទទួលបានការរិះគន់យ៉ាងចាស់ដៃពីសំណាក់ប្រជាពលរដ្ឋ នៅលើបណ្ដាញសង្គមក្រោយមកអ្នកនំពៀនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសេហាបានបញ្ជាក់ថាករណីលោកអធិការរងនៃអធិការដ្ឋាននគរបាលខណ្ឌចំការមនព្រៃអំពេញហឹង្សាលើប្រជាពលរដ្ឋករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺជាការល្មើសវិន័យនិងជាការល្មើសច្បាប់លោកបញ្ជាក់យ៉ាងដូចនេះថា ដ <oticality> ោយអនុវត្តតាមប័ណ្ណបញ្ជារបស់ឧត្តមសេនីឯកសោទេតស្នងការនគរបាលរាជធានីភ្នំពេញគឺដាក់បញ្ជាទៅអធិការនគរបាលខណ្ឌចំការមូនត្រូវតែអនុវត្តតាមភ្លឺច្បាប់ចំពោះមន្ត្រីដែរប្រើហឹង្សាមកលើប្រជាពលរដ្ឋនេះ អ្នកនាំពាក្យរូបនេះបន្ថែមថាចំពោះប្រជាពលរដ្ឋដែលបើកបលល្មើសច្បាប់ឬបង្កគ្រោះថ្នាក់បੰដាលឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈគូតែហៅឬខវត្តជៀនយុត្តតាមបីធ្វើកិច្ចសន្យាឬផាកពិន័យតាមផ្លេចច្បាប់ជាដើមក្នុងនាមជាមន្ត្រីអនុវត្តច្បាប់គឺមន្ត្រីបង្កហិង្សាមកលឺប្រជាពលរដ្ឋដូចនេះទេដោយឡែកបច្ចុប្បន្នជនសងសាយកំពុងស្ថិតក្នុងដំណាក់កាលដំណាងអាយកាបើកការស៊ើបអង្កេតសួរនៅឡើយដូច្នេះ គេមិនទាន់ដឹងថាអត្តិការងរូបនេះមានទោសទណ្ឌក្នុងបទវិន័យរបស់ស្ថាប័ននគរបាលជាតិកម្ពុជាណាតនៅឡើយទេព្រោះស្ថិតក្នុងការស៊ើបអង្កេតពីមន្ត្រីជំនាញនៅឡើយ។